កេរិ៍ងរចឆ្នាំនៅថ្ងៃទី9ខែកក្កដាគឺជាទេវីដបមហានិក្ខត្តរឹកវិសេសវិសាលដែលព្រះរាជាណាចក្រកម្ពុជាតែងតែប្រារព្ធពិធីរុខតិវីប្រារព្ធពិធីដាំកូនឈើក្រោមព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករាណាបរាបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពលតែនៅក្នុងឆ្នាំ2020និងឆ្នាំ2021 ដោយសារហានិភ័យនៃការរីករាលដាលនៃជំងឺឆ្លងកូវីដ -19 រាជរដ្ឋាភិបាលកម្ពុជាក៏បានសម្រេចអនុញ្ញាតការរៀបចំប្រារព្ធពិធីដកឧដុងឧត្តមនៅមានអត្ថន័យនេះដោយសារស្ថានភាពជំងឺឆ្លងកូវីដ -19 មានលក្ខណៈល្អប្រសើរឆ្នាំនេះរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរៀបចំប្រារព្ធពិធីរុក្ខាទេវី9កក្កដាតាមប្រពៃណីដោយប្រករដីឡើងវិញ ជាស្ដេចការបិទថ្ងៃទី14ខែមិថុនាឆ្នាំ2022សម្តេចចៅវីវាំងវរៈវិរិយជ័យអធិបតីស្រង្គៀគង់សម្អល់អពានិជយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងប្រាបរមរជិវាំងអមដំណើរដោយឯកឧត្តមវិនសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអញ្ជើញមកពិនិត្យបន្ទាយតទីតាំងដែលត្រូវរៀបចំប្រ rup ពិធីរុក្ខាធិវីឆ្នាំនេះស្ថិតនៅក្នុងស្ថានីយ៍ផ្សបផ្សាយនឹងស្ដាប់ព្រិឈើសម្បូមាសភូមិសម្បូមាសឃុំស្ទឹងស្រុកបានននខេត្តបន្ទាយដំងងដែលមានផ្ទៃដីសរុប26ហិកតា សម្ដេចចៅវីវាំងកងសំអល់បានណែនាំឯកឧត្តមរដ្ឋមន្ត្រីกระทรวงកសិកម្មជួយពិនិត្យនិងតាមដានកូនឈើដែលប្រកការណាបានប្រកួតជួនអភិបាលខេត្តទូទាំងប្រទេសយកទៅដាំកន្លងមកមានការដោះលូតលាស់ល្អកម្រិតណាសម្ដេចចៅវីវាំងបានថ្លែងអំណរគុណឯកឧត្តមរដ្ឋមន្ត្រីសមត្ថកិច្ចប្រពន្ធគ្រប់លំដាប់ឋានៈនិងអញ្ញត្តិធម៌មូលដ្ឋានដែលបានសហការរៀបចំកន្លែងប្រើរិច្ចពិធីនេះទៅទទួលលទ្ធផលអប្រសើរ នឹងលក្ខទឹកចិត្តឲ្យក្រុមកងងារបន្តខិតខំអនុវត្តកងងារដែលនៅសសល់ឬរល់តរពេលវេលានឹងល្អប្រសាមុនថ្ងៃប្រារព្ធពិធីនឹងមកដល់សូមជម្រាបជូនថាពិធីបំរខតិវិ9កកដាឬប្រារព្ធពិធីដាំកូនឈើគឺជាចលនាបំផុសបំផុលការដាំដុះដាំឈើដល់ថ្នាក់មួយនឹងជាប្រពៃណីដ៏ល្អផុសផង់ឧត្តមឧត្តមនៃប្រទេសជាតិនយកម្មពុជាជាតិយើងដែលចលនានេះចាប់មានតាំងពីសម័យសង្គមរាជនិយម ក្រុមប្រាជរាជបុចិនិកិច្ចព្រៃផ្ដំដឹកនាំដោយព្រះករណីព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវិរក្សត្រព្រះវររាជបិតាឯករាជបររณភិបទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដព្រះវររាជបិតាកសកម្មជាតិជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលមានការចូលរួមយ៉ាងផុសផុលពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនឹងបានក្លាយទៅជាសកម្មភាពយ៉ាងធំទូលំទូលាយនៅក្នុងចលនាតិវិបពលកម្មដ ாம் ដ ாம் ឈើនៅក្នុងសង្គម ដែលទីបំផត់ត្រូវបានទទួលស្គាល់ជាពិធីប្រពៃជាតិមួយហៅថាពិធីរកតិវីដែលបានកំណត់ដោយប្រតិចតិយលេខ 738/ រគតចុះថ្ងៃទី8ខែសីហាឆ្នាំ1952បច្ចុប្បន្នរកតិវីត្រូវបានទទួលស្គាល់ជាផ្លូវការដែលមានចែងនៅក្នុងច្បាប់ស្តីពីព្រៃឈើនីឆ្នាំ2002ចំពូកទី12មេត្រាទី60បានចែងថាដើម្បីជំរញការអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងពីស្រៈសំខាន់ក្នុងការប្រយុទ្ធប្រិឈើ ឯកពលកម្មតាមកូនឈើជាប្របិន័យជាតិហៅថារខតិវីត្រូវបានប្ររពឹទ្ធិពិធីធ្វើឡើងនៅថ្ងៃទី9ខែកក្កដាជារឿងរ atsch ណំក្រោមប្រជិទ្ធអធិបតីដ៏គង់ពុះរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឬប្រជិទ្ធតំណាង